ខ្ញុំឃើញថាកៅអីយើងនៅសល់ច្រើនហើយមានបងប្អូនយើងចូលមកបដាបដាអញ្ចឹងខ្ញុំចង់និយាយរឿងខ្លះពាក់ព័ន្ធទៅនឹងកៅអីដែលនៅសល់ពាក់ព័ន្ធទៅនឹងកម្មវិធីមួយដែលជាបទពិសោធន៍គណៈធិបតីមកមុនរីឯអ្នកចូលរួមមកតាមក្រោយអញ្ចឹងគណៈធិបតីក៏ថាឥឡូវអ្នកណាមកមុនអង្គុយមុនអ្នកណាមកក្រោយអង្គុយក្រោយដល់ទៅអញ្ចឹងមានកម្មវិធីលើក្រោយអ្នកមកមុនគាត់មកអង្គុយកៅអីគណៈធិបតីមុនដល់ទៅអ្នកមកក្រោយគឺគណៈធិបតីអង្គុយក្រោយសម្រាប់អ្នកដែលមកយឺតប្អូនម្នាក់គាត់មកយឺតដោយអ្នកគ្រូសួរថាម៉េចបានប្អូនមកយឺតថារហូតដងខ្ញុំមកលឿនប៉ុន្តែព្រឹកហ្នឹងមិនដឹងជាម៉េចអ្នកណាយកផ្លាកសញ្ញាចរាចរណ៍យកមកដាក់នៅក្បែរសាលារៀនថាសាលានៅខាងមុខសុំបន្ថយល្បឿនអញ្ចឹងហើយបាទគាត់យឺតបាទស្អែកឡើងយឺតទៀតហើយអ្នកគ្រូសួរថាម៉េចបានយឺតទៀតថាស្បែកជើងខ្ញុំមិនជាហៀងនៅដៃម៉ែខ្ញុំអើបើគ្រាន់តែអញ្ចឹងម៉េចក៏យឺតគាត់ឆ្លោះគ្នាដល់ពេលអញ្ចឹងស្បែកជើងនៅដៃនោះបាទតើគាត់ឆ្លោះគ្នារួចបានឲ្យស្បែកជើងនឹងមកវិញអញ្ចឹងហើយបានជាយឺតទៅបាទ